สุดท้ายบางคนต่อคนนี้อะไรนี่คือยังโจดองไงทีปีอะไรยังจิกนุ้ยยังกับนุ้ยน้ำใบยักษ์กระดมครับน้ำใบยังโยตบัดโดยสาวตะปกายยังไงนะให้ชื่อโจผมใบรอยพลายบางคนเมียนตะกันนองเมียนตะปกายจังให้ตำรวจมันตะหายบัดหายvàจะตรงมองผมปวดไหนเนาะจราได้บางคนจะเลี้ยนได้ดูไก่ดักนุ้ยแกบอันเนี่ยพ่อหมายกันมาที่มือเอาจะเลยที่เทศนามาเลยผมเอาก่อนนี่ตีใบจะเล่นซะสั้นดอกบันขนาดบันใหญ่โซ่สมบูรณ์มอบติดว่ะได้ปักน้ำปักได้นั่งเว้ยได้จีเจียนอันนี้ของนี่โอ้หนูจับกับปลาเชื้อกระดานมันใครจับใครไปยับเลยต้องmình mới đá cái tay này mình đá đi ai bơi cái sao sao aoต่อไปยืงกับหน่วยรู้มีก็เพลียงมองลำบอมให้ก็เลยตะมือชายบ่อยยมนั้นมันดังทวีเคยไอ้เด้บางปนเคยเวียปลูกเฮียงอยู่ได้จังยมก็ตีนตูสับมาทอดจังจำตามร้านมือต้องออกนิทาตาชายยมเวียเคยไอ้เกี่มันเวียปลูกไหมจังปลูกจอบปลูกล้างแสบแต่เคยเวียคำมองบนแต่ยมมือมันจะมาในสาเพลียงเวียงคลังได้จังแสบตาขโมยบ่อยยมนั้นก็รถตะมือทางชายนึกคำไม่เกี่ยจังเสียบตาขโมยพยมกดเลิกเมาบองปอนเลยคือกระดาวทอมเป็นแตนจังไงนั่งเฮยเป็นแตนบองปอนอย่างบางกระดาวมวยสมับอ่างสมับยำใบละกี่นั่งมุนเตอเลิกปากไก่พยมบางทีทางร้อยจังกระเล็กมามือบองโปรตีปีบ่อยมคือกดมันตลอดมองปีบัดหนุ่ยวิ่งบองโปรคือสมัยบัดหนุ่ยปากไก่ให้อันนงนั่นคือกดเตยต่างปีมองมวยบองโปรเลยจังกดมาดอลแต่วันนั้นคือตุ่มมองจนเรามองปรามให้บองโปเลยหลักงีได้จังโดยซาตายรันนงบ่อยยืงให้ปากไก่บ่อยยืงนั้นปากไก่พาเจียตุ่มปลายซับในบองโปแต่สมัยปันนงวิ่งคือชราเมนเตนว่าสรุปจิบพลายวิโจปรามประมวยรอยพลายบองโปเลยจังคือกดบัดตังปิดไงจังดำใบcáiกดบัดหายคือไปแต่ยังยำใบรู้คือยังเติมมือบองโปโดยซาตายเป็นปลบนั่งมองตรงผมปลอะไรนั่นคือไตรเวียจับคลังบองโปจังเวียงก็เรียบจอมเธอมาโฮให้บองประวัยมนั่นคือกดบานเลิกตรูให้โจไตรชโลนไตรตัวไตรมินชราโนเพศบองโปในสมัยไตรชโลนวิ่งคือโอ้ยไงยาวบองโปในให้ทมนะจังเวียงก็เรียบจอมเลี้ยงให้เวียงก็เรียบจอมดักอัง
đấy và sao đến đâu rồi mình ôi không được Nó cao đâu. riêng tôi buộc khoản ai đi camera bỏ một camera một cạnh một camera lòng phở của trang nó này con mẹ con lâu rồi làm đọc lô à kiên tranh ui à không phải mông không rồi tới tròn rồi nó còn mông pin còn vô bên OTP mà đến tới rong liên mà là mông ra môi nó ก็เลยตะมือไตรให้นึงกระดาวมาเยอะคือเรียบชัดชันให้บองโปนจังบองโปรมายมนึงคือกอดกอจับประดามเรียบจอมบกอันนั้นยังมาดังให้แต่บกไอ้แต่บองโปนอันนั้นสมัยจะลุจมวยนึงตอบจมวยนึงไตรคือช่างงานมันได้บองโปนยังมาดังอันนั้นก็ให้แต่บกไอ้แต่ตีมวยยังมีตรอบดอทมาเตะดอทเติมซอดอทแล้วไปยังบกโจนี่tớiคือยังไทยเหมือนบาสกอร์บีเจยังบองโปนจังคือช่วยมันแต่วิจัยงานเราจะช่วยจังปิดตรอบเตะเติมซอได้ยังดอทนึงจังกอดก็บกบจังเลือกตีมวยบอลยองไหมสำหรับปลุกอารุจิตนั่นคือไปได้ยังจุลุจมวยไตรแต่คือช่างงานมันได้บองโปนวิช่วยจังประตูไปยังบกหายยังก็เรียบจอมจับดาจานใบโยเตยยำใบโดยสาแต่เฮียงยกติดใจบางคนบางตรงปุ่มปลายบางคนจังยังก็ไปยับเรียบจอมดาจานให้ก็ยังก็เลือกไตรใบยังนั่งนำใบจับดาจานโยมายำจุ่มขึ้นจังสมัยปะยากาแบบนี้สำหรับยมตัวบางคนคือยมเป็นติดแมนแตนแต่ยมจำนายไปจมวยดังครูสาวบางยมจังได้ซาแต่ตีมวยยมจังมันนมปิงตั้งปีขมเมจังเป็นได้ยมตะเลงสับมาดองบางคนเลยคืออดจังมองปิงคือเมียรำทายังนักเพียบไตตะกาได้ยังคลอมรถในปีขมเมให้ยังใบปีเตะอยู่คายอยู่ชนามเยอะจังเราไปได้ยังบ้านเติมรองดองยังบ้านจมบองโปนคือยังสบายจัดจริงๆประตูไปยืนยำใบจมเนียรู้ยืนก็บ้านเรียบจอมใบวันดำใบตะมือปากไก่ให้หนึ่งอันนองบ่ยืนถ่าวิจบไตรอดบองโปนจึงกันเลยตะมือบองโปรทั้งปีวันย่อมคือไอวันปิงคลวนตำรองบองโปนจึงบองโปรวันย่อมคือสปีกรองดะไตรพองให้กรองซอนั่นคือយើងស្ពាយវ៉ាន់ដូចជាខោអាវដើម្បីយើងទៅផ្លាស់ប្ដូរយប់នេះគឺយើងអត់ត្រឡប់មកផ្ទះនេះវិញទេបងប្អូនគឺយើងគេងនៅកន្លែងរោងមួយទៀតដោយសារតែយើងត្រូវដើរដោះត្រីសឹងទល់ភ្លឺហើយបងប្អូនហើយអញ្ចឹងអត់ដឹងថាខ្ញុំស៊ូដល់ម៉ោងប្រហែលទេអញ្ចឹងដល់ពេលដែលខ្ញុំអស់ដៃអស់ជើងប៉ុណ្ណាគឺខ្ញុំគេងមុនហើយបងប្អូនអញ្ចឹងតែសម្រាប់បងប្រុសទី2របស់ខ្ញុំហ្នឹងគឺអាហ្នឹងគឺជំនាញរបស់គាត់ហើយបងប្អូនហើយសម្រាប់បងប្រុសទី2របស់ខ្ញុំហ្នឹងគឺគាត់ដើរទៅមើលខាងមកខាងទៀតបងប្អូនគឺយើងចែកគ្នាម្នាក់ពាក់កណ្ដាលដោយសារតែមកខាងទៀតហ្នឹងគឺគាត់អានងដែលគាត់ដាក់ហ្នឹងគឺទឹករៀងជ្រៅអញ្ចឹងគឺគាត់ដើរទៅមើលខាងទឹកជ្រៅហើយខ្ញុំនិងបងប្រុសទី1របស់ខ្ញុំហ្នឹងគឺទៅមើលខាងទឹករៀងរាក់បងប្អូនប្រហែលជាត្រឹមលើជង្គង់ឬក៏ត្រឹមផ្លូវអីចឹងពួកខ្ញុំនឹងដើរទៅមើលអាហ្នឹងហើយចឹងយើងចូលតាមដានយើងបានត្រូវទៅខ្លះបងប្អូនហើយយើងមកដល់ហើយបងប្អូនចឹងយើងនេះខ្សែអណូរបស់យើងនេះយើងចាំមើលទាំងអស់គ្នាថាតើបានត្រីគេខ្លះបងប្អូនកន្លែងទៅមើលវ៉ាន់គឺចូលមួយបងប្អូនហើយតែអត់អីទេអារម្មណ៍បែបហ្នឹងគឺសប្បាយមែនតើnoចូលមួយអូដែងបងប្អូនដែងស្រែបងប្អូន
son bóng bồn môi son wow qua anh em đang cái tray sấy đấy áo này từ chuyện áo đúng không sợ cái đông chai ở đây cồn áo đúng không con nó bỏ xuống anh nhá áo trâu mới thế bóng bồn cơ ô nó bóng bồn nó cơ nó con trâu nè đây mấy đây như thế bóng bồn đánh tuân nó bóng bồn đánh srai này mình tính sao làm câu nó làm câu nó không ư xin riệp bóng bồn xin riệp ô trâu mới kia bóng bồn trâu mới kia này tao này tao bồn thay nào tao nâng sáng thay cái thay tao đây bóng bồn mùi tia ra bóng bồn mùi tia ra đáy anh tia ra anh ấy thông bóng bồn thông em lực này không này bóng bồn sốt sạt bóng bồn tray srai sốt sạt bóng bồn oi xì nhá để trôi mới tiếp bóng bồn thôi rồi ô mẹ đấy bóng bồn này ô mùi tiết là bóng bồn mùi tiết là đây trong việc đo trayរួចខ្ញុំក៏បានរៀបចំដើម្បីទៅកន្លែងគេងមុនហើយចំណែកបងប្រុសរបស់ខ្ញុំទាំងពីរហ្នឹងគឺគាត់នៅតែបន្តដើរដោះទៀតដោយសារតែអណ្ដូងរបស់យើងហ្នឹងគឺមានច្រើនមែនទែនបងប្អូនសម្រាប់ខ្ញុំវិញយើងអស់ដៃអស់ជើងហើយដៃជើងហើយរីកអស់ហើយបងប្អូនហើយដោយសារតែយើងដើរលុយទឹកទឹកស្មើជង្គង់កន្លែងខ្លះស្មើក៏ផ្លូវអីចឹងទៅអញ្ចឹងបងប្រុសខ្ញុំអត់ដឹងថាគាត់បោះដល់ម៉ោងប្រហែលទេហើយយើងក៏លេចមកមើលទស្សនវិជ្ជាពេលព្រឹករបស់យើងគឺគ្រាន់តែបើកភ្នែកមកបងប្រុសរបស់ខ្ញុំហ្នឹងគឺគាត់អាំងត្រីឆ្អិនបាទបងប្អូនអញ្ចឹងយើងរៀបចំញ៉ាំបាយកកពេលព្រឹកជាមួយនឹងត្រីធម្មជាតិដែលយើងរកបានហ្នឹងគឺឆ្ងាញ់មែនតើបងប្អូនចឹងបន្ទាប់ពីយើងញ៉ាំបាយកករួចយើងអង្គុយនិយាយគ្នាលេងមកស្ទុះទៅតមកយើងក៏ដើរទៅមើលបកាយហានងយើងម្ដងទៀតនៅពេលព្រឹកឡើងខ្ញុំក៏បានសួរបងប្រុសខ្ញុំថាតើគាត់ដើរមើលបកាយហានងយប់មិញដល់ម៉ោងប៉ុន្មានគាត់ថាគាត់ដើរមើលដល់ម៉ោង 3:74 បានគាត់ចូលសម្រាកចឹងខ្ញុំអត់ដឹងថាគាត់បានត្រីប្រមាណទេដោយសារតែគាត់យកត្រីទាំងអស់ហ្នឹងទៅដាក់ប្រោះខ្លាចវាងាប់តទៅពីយើងញ៉ាំអីរួចយើងក៏រៀបចំខ្លួនដើម្បីទៅមើលបកាយហានងយើងពេលព្រឹកម្ដងទៀតបងប្អូនបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងដល់ម៉ោងទៅលើកបកាយហើយនឹងមើលអានងរបស់យើងដោយសារយកមិញអស់កម្លាំងពេកឥឡូវយើងចាំមើលទាំងអស់គ្នាឥឡូវបងក៏ដើរទៅមុនណាតោះ let's go មកទៅហើយនេះអត់ចូលទេទៀតនេះវាទឹកចូលជុំវិញបងប្អូន
mình cho láng mình crom về một ở cái lá đấy đặt lầm lực nào mình lực em tao nó một con không mới chơi cái ho mùi ho cái lớn là cái lớn cho chúng mặt này chứ thò ta video chứ đã tè bẹn co nó bẹn thúng cho chất mới nào video chẳng như đây một con đây đây rong ấy 50 kg rongสบอตเอานะมาพ่นสตเอาเอาโน่อันนั้นใช่ไหมเอาสโนว์มาเจ้าโอ้mấy trái á bố ô cho mùi gì đó này mùi gì vào nè chôn con tay ó trái mà đo hay không ok đo phần này ba chung chứ không còn đây ôi khắp mùi sồn còn con trôn ấy cành ok cành sài ăn lơ cái này ba con trôn chứ không ôi đây nó sần đây đỏ rồi lên đây đỏ đẹp cho một có cái kia tao bán cay với gì mà
អូននេះសមមកបងអូនឆ្ងាញ់របស់ឆ្ងាញ់នេះក្រំនឹងបាល់មើលទៀតកំពុះមួយកំថាអត់អូកាញ់សไว้เลยดอกกรันយ៉ាណាទូ បន្ទាប់ពីយើងដើរមើលបកាយហើយនឹងម្លងរបស់យើងអស់យើងក៏ត្រឡប់បានច្រើនមែនទេបងប្អូនដោយសារតែខ្ញុំគេងយុគមិញខ្ញុំអត់ដឹងបងប្រុសរបស់ខ្ញុំគាត់យកត្រីហ្នឹងទៅដាក់ប្រុសនៅផ្ទះនោះកន្លះត្រង់ចូលចិត្តហ្នឹងចូលក្នុងយកមិញហ្នឹងគាត់យកទៅប្រុសកន្លះត្រង់ហើយបូកជាមួយនឹងនេះកន្លះត្រង់ទៀតអញ្ចឹងត្រីវាចូល10គីឡូជាងហើយបងប្អូនហ្នឹងទឹកមកយកហ្នឹងគឺបានគួរសមហើយត្រីសម្រាប់ត្រីរស់វិញគឺវាខំតែពេលយកបងប្អូនគាត់ប្រាប់ថាចន្លោះខ្ទង់ម៉ោង9 10អីហ្នឹងគឺហ្នឹងវាអត់សូវត្រូវទឹកស្រស់គាត់ដើរដោះលខត់ចឹងមានកោះមានដែងយើងចាំទៅមើលលទ្ធផលសរុបនៅផ្ទះរបស់គ្នាកន្លះត្រង់នេះបងប្អូនបីអង្គបិទស្លូយបងប្អូនប៉ុណ្ណាណែបាត់ទៅមានបាល់បងប្អូនទឹកជុំវិញមកដល់ចាក់ដាក់ដាក់នេះពីចឹងគឺសរុបត្រីវិញនៅផ្ទះហើយជា100គីឡូទេបងប្អូន100គីឡូអត់ត្រូវទេ4-10គីឡូបើត្រូវវិញ40គីឡូជើងឡើងដែរមកទៅអង្គនេះគឺលទ្ធផលយើងយកមិញបងប្អូនលទ្ធផលយើងដាក់បកាយហើយនឹងអំណងអញ្ចឹងឥឡូវនេះគឺយើងបានយកត្រីមកដល់ផ្ទះហើយអញ្ចឹងយើងនឹងសរុបលទ្ធផលចូលគ្នាទាំងអស់អញ្ចឹងត្រីហ្នឹងបានន័យថាអានេះត្រីអាក្នុងទ្រុងដែលយើងចាក់ចេញពីក្នុងទ្រុងណាអញ្ចឹងនៅអាត្រីមកចាន់ដៃទៀតដែលបងប្រុសខ្ញុំគាត់យកមកប្រោះហ្នឹងណាអញ្ចឹងបើយើងសរុបចូលគ្នាទាំងអស់ទៅត្រីហ្នឹងបានប្រហែលជា10គីឡូជាងហើយបងប្អូនវាអាចចូល10 15 16គីឡូហើយត្រីហ្នឹងអញ្ចឹងនេះអញ្ចឹងអានេះមកចាន់ដៃទៀតអញ្ចឹងមែនតើបងប្អូនលទ្ធផលត្រីស្រែសុទ្ធ